មើលត្រួតនៅកញ្ចក់មើលប៉ុននេះអស់ហើយនេះមើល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 អានេះល្អនេះល្អហើយសម្អាតផងអូនេះអូកាត់នៅនេះអស់លីងហេតុអីមកគេឲ្យកាត់កញ្ចក់ដល់ណាណាមានរឿងរ៉ាវណាចង់រឿងរ៉ាវចង់ស្ដាប់មកគ្រូអានឲ្យស្ដាប់នេះក្នុងបេដកលេខ10ណាបេដកលេខថ្មីក៏លេខ10ដែរលេខចាស់ក៏លេខ10ដូចគ្នាដែរហើយវិន័យបេដកលេខ10ពទុរិយភាពបើកទៅលេខ10ឯណាមានទំព័របើកទៅទំព័រទី213ណាទំព័រទី213នេះគេនិយាយពីរឿងអីនៅក្នុងទំព័រទី213បៃនិយាយស្រីថាស្មៃនោះឯងមានវិខោមួយអង្គទុកកញ្ចក់វែងហើយដើរទៅបែនបាតស្ត្រីម្នាក់ឃើញហើយក៏និយាយនឹងវិខោនោះថាបើពិតលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់មកសែបមេធនធម្មនឹងខ្ញុំចោះទេតែគេសែបមេធនធម្មមករួមរៀកជាមួយគ្នាដេកជាមួយគ្នាដូចស្រីប្រុសដូចជាប្តីប្រពន្ធអញ្ចឹងណាវិខោនោះក៏គិតថាណែបងស្រីអញ្ចឹងលោកវិខោហៅញោមយំថាម៉េចអូនស្រីជាសម័យថាម៉េចបាសិកាហើយហាញោមញោមញោមគឺបានន័យថាអ្នកមានវ័យច្រើនជាងយើងហាញោមហើយច្រើនស្មើញោមរបស់យើងហាញោមបើគិតក្មេងៗកំហាញោមហាតបូនស្រីណែបូនស្រីកំឡើយកាលនោះមិនគួរទេស្រីនោះនិយាយនឹងទៀតថាបើពេលលំចាស់ដល់ចម្រើនសូមលំចាស់បើលំចាស់មិនសេបទេខ្ញុំនឹងខ្វាក្រយៅដោយក្រចករបស់ខ្លួនហើយនឹងស្រែកឥឡូវនេះថាភិក្ខុនេះធ្វើវិបការៈនឹងខ្ញុំបានន័យថាចាប់រំលោភខ្ញុំខ្វាខ្លួនឯងខ្វាយខ្លួនឯងតែស្រីថាលោកចាប់រំលោភពីខ្លួននោះក៏បណ្ដោយថាប្អូនស្រីធ្វើអីក៏ធ្វើទៅមិនដឹងទេតែប្អូនស្រីនោះក៏ខ្វាកាយរាងកាយដោយកាយខ្លួនឯងហើយស្រីថាពីខ្លួននេះធ្វើវិបការៈនឹងខ្ញុំមនុស្សទាំងឡាយក៏ស្ទុះមកចាប់ពីខ្លួននោះមនុស្សទាំងអាបាលនោះបានឃើញស្បែកនឹងឈាមក្នុងកញ្ចក់ស្រីនោះលូឃើញហើយក៏ជឿថាភិក្ខុនេះមិនបានធ្វើអីដល់ស្ត្រីនោះទេហើយក៏លែងភិក្ខុនោះទៅអញ្ចឹងណាគេមនុស្សម្នាមកចាប់លោកណាអីក៏មើលស្រីនោះទៅក៏អត់អីទេស្រីនឹងខ្វាយខ្លួនឯងនឹងឈាមនឹងដៃកញ្ចក់នាងនឹងសោះហ្នឹងចាហើយភិក្ខុនោះទៅដល់អារាមក៏និយាយរឿងនោះតែប្រាប់ភិក្ខុទាំងឡាយហើយភិក្ខុទាំងឡាយនៅក្នុងវត្តនោះសួរថាណែលោកមានយុចុះលោកឯងទុកកញ្ចក់វិញឬបានភិក្ខុដើរបែនបានថាប្រាប់ថាអើអបសោឯងពាក្យថាអើអើគេសម័យមុនគេហៅថាអើហ្នឹងឯងអើអបសោហៅគ្នាថាអបសោអបសោហ្នឹងឯងពួកលោកទាំងនោះក៏ជាអ្នកប្រាថ្នាតៃក៏ពោលទោសតែហេឌីបទោសផងអាប់ថាមិនសមបើដូច្នោះទេហ្នឹងលំដាប់លោកឯងភិក្ខុទាំងបាននោះក៏ក្រាបទូលបង្គំដល់ព្រះមេរុភិព្រះមេរុភិទ្រង់ត្រាស់សួរហើយក៏ព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយភិក្ខុមិនត្រូវទុកក្រចកវិញទេភិក្ខុណាទុកត្រូវអាបັດទុកគាត់អាបັດអាបັດហ្នឹងប្រែថាទោសមិនត្រូវទុសទុកគាត់ចឹងណាសម័យនោះឯងភិក្ខុទាំងឡាយនោះនៅក៏កាត់កញ្ចក់ដោយកញ្ចក់ខ្លះបានយកកញ្ចក់ហ្នឹងខ្វាកញ្ចក់យកណាយកកញ្ចក់ហ្នឹងខ្វារកកញ្ចក់យកហើយទៀតណាយកកញ្ចក់ហ្នឹងខំនឹងមាត់នេះយកមាត់ខំកញ្ចក់ឬក៏យកកញ្ចក់ហ្នឹងទៅដោះនឹងជញ្ជាំងមរាមដៃក៏ឈឺភិក្ខុទាំងឡាយក្រាបទូលដំណឹងនោះចំពោះព្រះមេភិបអង្គទ្រង់អនុញ្ញាតឲ្យកបិតកាត់កញ្ចក់មានកបិតកាត់កញ្ចក់យើងសម័យថាមិនក៏ត្រៃកាត់កញ្ចក់ហើយលោកក៏ចេះតែកាត់ដល់ខ្សែលោកចេញឈាមទៀតណាហើយឈាមទៅបានព្រះអង្គអនុញ្ញាតឲ្យកាត់ត្រឹមសាច់ណាសាច់ចប់កញ្ចក់ប៉ុណ្្នឹងឯងសម័យក្រោយមកលោកខាត់កញ្ចក់យើងសំងៃថាម៉េចលាបថ្នាំកញ្ចក់ខាត់កញ្ចក់យកខាត់ឲ្យស្អាតហ
អាភិក្ខុមនុស្សទាំងឡាយតេះដៀលបន្ទោសបង្អាប់ថាពួកភិក្ខុទាំងអស់នេះដោយពួកអ្នកបរិភោគកាមដោយអ្នកកុហកដោយក្រហកអញ្ចឹងលោកនឹងចេះខាត់កញ្ចក់លាបកញ្ចក់ដូចគេអញ្ចឹងភិក្ខុទាំងឡាយក៏ក្រាបទូលដំណើរនោះចំពោះព្រះមេនប្រភិព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយភិក្ខុមិនត្រូវខាត់កញ្ចក់ទេទាំង20កញ្ចក់ទាំង20ណាមួយមិនត្រូវខាត់ទេភិក្ខុណាខាត់ត្រូវអាបត្តិអាបត្តិគឺទោសត្រូវទោសទុកកតណាមនីភិក្ខុទាំងឡាយទៅថាគាត់អនុញ្ញាតឲ្យភិក្ខុគ្រាន់តែជម្រះក្អែលប៉ុណ្ណោះណាបានន័យថាជម្រះក្អែលកញ្ចក់ហ្នឹងណានៅតាមកញ្ចក់មានក្អែលហ៎អានេះប្រអប់ហ៎តាមនេះប្រអប់ហ៎មានអីខ្លះនៅក្នុងប្រអប់ចាំមើលថងឧបករណ៍មួយឈុតឃើញខ្ញុំដេកឲ្យគ្នាដែរបាត់ត្នោអស់ហើយហើយអីនេះអីមែនដកពងមួននេះវិខុហាមដកហាមដកសក់ហាមដករុំឃ្លាហាមដករុំខាងក្រោមនេះអារុំឃ្លាហាមកាត់ហាមកោហាមដកអារុំខាងក្រោមនេះហាមកាត់ហាមដកដែរបើសក់កោបានតែហាមដកអានេះមិនមានទេគេទុកសម្រាប់ដកនៃឆ្អឹងត្រីឆ្អឹងឯនោះដាក់ទេនឹងថ្មិញទេមិនមែនយកមកដកសក់ទេអានេះឯគេនេះឡាមកោខាងឡាមអានេះខាត់កញ្ចក់នេះខាត់ចាគេហៅខាត់កញ្ចក់តង្គមខាត់ពេលយើងអាចជម្រះក្អែលឡើងតិចតិចបានហើយប្រមុំហ្នឹងដើម្បីកុំឲ្យមុតហ្នឹងហើយអានេះកវ៉ាតាជាអានេះមជុលអានេះគេហៅថាអំបោះហុងហើយមានមជុលទៅនេះវាខុសត្រឹមត្រូវណាយកមជុលទៅដែរសម្រាប់ដេជីវូនេះសំខាន់ណាស់ទៅនេះអានេះកត្រៃកាត់កញ្ចក់តើណាក៏ដាក់ទៅដែរមកទឹកកាត់ម្ដងមកទឹកកាត់ម្ដងក៏មកវិបត្តិដូចតែនេះដែរឡាមដូចគ្នាដែរណាឡាមនេះក៏មកកន្លះខែក៏ម្ដងកន្លះខែក៏ម្ដងតើណាក៏យកទៅដែរតែអត្រៃកាត់កញ្ចក់ហ្នឹងក៏កាត់ទៀងទៅយល់ទេឬទុកឲ្យវែងហ្នឹងដើម្បីទុកឲ្យបរៀនគូនេនឯងហ្នឹងឯងនេះដល់ពេលកាត់រួចហើយធ្វើម៉េចតែសម្អាតសម្អាតដាក់ជ្រុងជ្រុងវិញអញ្ចឹងណានេះសមាធិនឹងហើយកម្លអេសហើយអាតាមជាជិននឹងដោះក្អែលលុយចេញបានសមាធិក្អែលលុយចាយល់ហ្នឹងហើយកញ្ចក់នេះមកទឹកឯងកាត់ម្ដងកម្លវិញពេកហើយកាត់ឲ្យស្មើត្រឹមសាច់នេះមកបានហើយមានហ៎គ្រប់គ្នាណាមែននេះក្អែលតិចតិចអញ្ចឹងប៉ុណ្ណឹងតែកុំទៅហើយវាឆាត់បែរក្នុងដៃដោយដៃទៀតបើមិនសមាធិអាក្រក់មើលហ្នឹងហើយវិខុសាមណេរណាទុកកញ្ចក់វិញវិញពិតលោកទៅថានៅក្នុងបិដកលេខប្រមាណ10កម្ពស់ទីប្រមាណ213 214បើអានទៅបិដកមានហើយនៅក្នុងទូសធិកហ្នឹងហើយបើវិខុសាមណេរណាទុកបើវិខុទុកកញ្ចក់វិញត្រូវអាបត្តិទុកគាត់សាមណេរត្រូវកណ្ដកម្មហ្នឹងអានេះនៅក្នុងគុតកសិក្ខាបទសិក្ខាបទតូចតាចតូចតាចអាក្រក់មើលដូចអ្នកបរិភពកាមគុណអញ្ចឹងដូចស្រីដូចប្រុសគេនៅលេងកាមគុណអ្នកលេងខ្លួនអញ្ចឹងហ្នឹងមិនគួរទុកទេយល់ហ៎អញ្ចឹងហ្នឹងគឺវិន័យអនុវត្តផ្ទាល់ផ្ទាល់មិនរៀនក្នុងសាលាទេរៀនក្រៅទាំងអញ្ចឹងទៅហ្នឹងណាតែចង់មើលអីមើលតាមវីដេអូតាមទៀតថ្ងៃក្រោយទៀតដែរអញ្ចឹងមនុស្សទៅក្រុមជីវោទៅបែបណាតាមសមាគមសុខបានជួយចម្រាំងគ្រប់ផងSanghasa